តើបងប្អូនមកមើលការប្រកួតរវាងពេជ្រសម្បត្តិនិងកីឡាករគីជីស្ថានគឺហ្សសុតកាបូទៅមុនពេលជាប់សុកធីនៅថ្ងៃទី28ខាងមុខនេះបាទអញ្ចឹងការប្រកួតនេះមាន3ទឹកលក្ខណៈគុនខ្មែរកង់ចេញម្រៀងបាទកីឡាកររូបនេះគឺមានប្រវត្តិធ្លាប់ប្រកួតនៅវ័នហើយអាចប្រកួតបានច្រើនមេសាគឺជាក្បាច់បដាល់សេរីគុនខ្មែរឬក៏បដាល់កាលីពីចឹងបាទ kickboxing លក្ខណៈ MMA គាត់ចេះដែរណាហើយគាត់ប្រវត្តិប្រកួតគាត់ធ្លាប់ប្រកួតនៅវ័នហើយនឹងប្រកួតនៅសង្វៀនថៃលំដាប់ដាប់ច្រើនហើយក៏ធ្លាប់ឈ្នះកីឡាករយោធិនហ្វារុកដែលជាដៃគូចាស់របស់បើសង្ឃឹមដែរបាទតោះយើងចូលមកការប្រកួតវិញបាទបាទទាត់ឆ្វេងពីកីឡាករមង្គលខៀវកាបូទៅទាត់ស្ដាំអោបអោបអោបបញ្ញាក្តាំបែកបាទដល់ឆ្វេងដល់ស្ដាំពីមង្គលខៀវកាបូទៅតែច្បាប់ដល់ចូលទាត់ឆ្វេងស្ដាប់ឆ្វេងដរិចអោបអោបអោបក្រៀកជិះឡើងជង្គង់ជង្គង់ស្ដាំបាទញ៉ាក្តាំបែកកលាប់សក់ឆ្វេងខុសពីពេជ្រសម្បត្តិអីស្អីដាច់ឈានពីកលាមង្គលខៀវកាបូទៅឆ្វេងស្ដាំឆ្វេងស្ដាំម្ដាយម្នាក់អោបចាប់ក្រៀកដល់ឆ្វេងពីពេជ្រសម្បត្តិជិះដល់ចូលទាត់ជើងខុសទាត់ជើងសងវិញពីពេជ្រសម្បត្តិទាត់ជើងក្រោមពីមង្គលខៀវដល់ស្ដាំពីមង្គលខៀវទាត់ស្ដាំពីមង្គលខៀវបាទប្រកួតនេះពេជ្រសម្បត្តិដូចជាប្រើជើងច្រើនជាងមុនបាទឃើញចូលមកមានទាត់ជើងមានអីបើប្រកួតមុនពេជ្រសម្បត្តិប្រើដៃមុខគាត់បាទបាទចាប់ឡើងជង្គង់មួយបាទមិនទាត់បើជើងស្ដាំពីពេជ្រសម្បត្តិឆ្វេងស្ដាំខុសឡាកូនេះប្រកែករត់បាទទៅត្រង់នេះត្រូវមកដៃរៀងចង់ស្រុតបន្តិចបាទឡើងជង្គង់ស្ដាំពីពេជ្រសម្បត្តិពេជ្រសម្បត្តិគាត់រៀងស្ទើរចាប់បន្តិចប៉ុន្តែគាត់ថាកីឡាករចង់ចាប់គាត់ឡើងជង្គង់ស្រួលស្រួលមិនងាយទេគាត់ស្ទើរចាប់នេះមានថាស្ទើរចាប់វាយជង្គង់គាត់អត់សូវចេះវាយជង្គង់បាទត្រង់នេះអោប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 គ្រៀកអោបអោបឡើងជង្គង់មួយអញ្ញាកដាបំបែកតោះទៀតតោះតោះឆ្វេងពីបង្គោលខៀវស្ដាំខុសពីពេជ្រសម្បត្តិពេជ្រសម្បត្តិដល់ចូលពេជ្រសម្បត្តិដល់ចូលឆ្វេងដល់ឆ្វេងឆ្វេងស្ដាំបាទដល់ចូលទៀតពេជ្រសម្បត្តិនេះវកតុយខុសឆ្វេងស្ដាំឆ្វេងស្ដាំពេជ្រសម្បត្តិអោនកិច្ចផុតត្រូវខ្លះខុសខ្លះឆ្វេងស្ដាំឆ្វេងស្ដាំពេជ្រសម្បត្តិដូចត្រូវដែរកែកិច្ចកិច្ចដល់កីឡាករមង្គលខៀវនេះបាទបាទឆ្វេងស្ដាំអាយ៉ាដេញតាមដេញតាមអាយ៉ាដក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 ឆ្វេងដល់ឆ្វេងដេញស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំអោបអោបឆ្វេងស្ដាំខុសពីពេជ្រសម្បត្តិចាប់បាយគុកចាប់ពីជង្គង់3ជង្គង់បានត្រង់នេះចឹងឃើញពេជ្រសម្បត្តិគាត់រៀងខ្សោយការចាប់បន្តិចឃើញកីឡាករឡើងជង្គង់ឃើញពេជ្រសម្បត្តិរៀងចង់ចុកភាសាភាសាដែរបាទគាត់ខុសពីពេជ្រសម្បត្តិចប់ទឹកទី1មកចូលដល់ទឹកទី2បាទទាត់ឆ្វេងពីបង្គោលខៀវកាបូទៅទាត់ឆ្វេងពីបង្គោលខៀវកាបូទៅបាទពេជ្រសម្បត្តិដើរចូលរហូតបាទទាត់ស្ដាំឃើញពេជ្រសម្បត្តិប្រហែលប្រកួតចុងក្រោយឃើញគាត់ចាប់តាមប្រើជើងគាត់រៀនប្រើជើងប្រើអីបាទឆ្វេងស្ដាំខុសយ៉ាអោបគ្រាគ្រាជាប់រិញអញ្ញាកដាំបែកបាទអញ្ញាកដាំបែកមកទៅទៀតស្ដាំមកដៃស្ដាំពេញបត់ដៃឲ្យចូលទៀតឌឺហ៎ឌឺហ៎ចូលទៅទៅត្រង់នេះល្អិលតាក់ជើងដួនតិចបាទញ៉ាំបែកដល់នេះបកកតុយទៅនេះដៃស្អីដៃឈានប្រើញឹកដល់កីឡាករនេះបាទបោះជង្គង់ពេជ្របាត់ឆ្វេងស្ដាំឆ្វេងស្ដាំអោបអោបដល់ជង្គង់អូខេអូខេអូមួយជើងឆ្វេងចំករៀបក្អមពីកាបូទៅទាត់ក្រោមពីកាបូទៅទាត់លើពីកាបូទៅខុសនេះកលាបសក់ថែមទៀតខុសទៀតបាទបាទបាទឆ្វេងស្ដាំកីឡាករនេះថយពេកបាទពេជ្របាត់ប្របាដេញវាយតែក៏ប្រកែកកិច្ចរបស់គាត់ដែរពេជ្របាត់វាយអត់សូវត្រូវទេណាតែបើចូលម្ដាយដៃរៀងណែនរបស់ពេជ្រសម្បត្តិដែរប៉ុន្តែពេជ្របាត់ចូលក៏ត្រូវរបស់គេច្រើនដែរបើគាត់ថាពេជ្រសម្បត្តិអត់មានចេញអាការៈនេះមួយជើងនៀតគាត់ក៏ទុយចំផ្ទៃមុខដូចផ្ទះកភ្លៀងមកបាត់ជើងចឹងបាទចាប់គ្រាមើលទៅកីឡាករនេះចាប់គ្រាមានអាការវាយគង់ពេជ្រសម្បត្តិដែរតែដូចជាចាប់គ្រាវាយអត់បានយូរដូចខ្លាចពេជ្រសម្បត្តិវាយចូលពោះទឹកឬក៏មិនដឹងបាទញ៉ាកតាមបាច់បាទទៅគេដែរពេជ្រសម្បត្តិសរសើរទឹកចិត្តពេជ្រសម្បត្តិអាត្រូវណាស់ចូលណាស់អត់មានញើទេចាំណាដៃគូមកជួបពេជ្រសម្បត្តិមួយមួយដឹងតែថយហ្មងបើអ្នកធន់ហ្មងហ្មងដឹងតែស្លាប់របស់ពេជ្រសម្បត្តិមកទឹកហ្មងប៉ុន្តែកីឡាករនេះគាត់រៀនធន់ដែរប៉ុន្តែគ្រាន់តែគាត់ពិបាកភ្នែកមើលមិនតិចគាត់ថយពេកថយបើសិនបើអត់មានរិញព្រោះគាត់ថយដល់ស្រុកគាត់វិញបាទមកពីខ្មែររាប់ពាន់គីឡូបាទដល់ពេលចឹងរៀងខាំចិត្តដែរអ្នកមើលនេះដរិចឆ្វេងដរិចឆ្វេងពីកីឡាករកាបូទៅកែកិច្ចទេកីឡាករនេះណែអូពីក្រុមចាប់បោកផ្ដួលពីកាបូទៅពេជ្រសម្បត្តិមុនជួបសុកធីរៀងធ្វើការធ្ងន់ដែរខ្លាចតែពេលជួបសុកធីមានរបួសខ្លះមុនពេលជួបព្រោះជួបគេល្អដែរគេជួបលំដាប់ថៃច្រើនដែរគេធ្លាប់ឈ្នះដល់អាយុធិនទៀតអូត្រង់នេះល្អដួលបន្តិចបាទមកទៅទៀតហើយពេជ្រសម្បត្តិដើរចូលរហូតបាទកីឡាករនេះថយវាយត្រូវមិនអីរត់ទៅមិនអីរត់បាទចូលទៀតជ្រុះប្រដាប់ថ្មិញបាត់អត់អីនេះជ្រុះចេតនាទេញ៉ាកណាអត់មានទេបាទលាងទឹកមួយដាក់ចូលមាត់ឡាប់មកវាយទៀតថ្ងៃក្រោយកុំចាក់ថ្មិញប្រេះបាទមកឆ្វេងស្ដាំពីពេជ្រសម្បត្តិពេជ្រសម្បត្តិដើរចូលចប់ទឹកទី2ចូលទឹកទី3ហើយទឹកទី3ពេជ្រសម្បត្តិខឹងហើយដើរចូលហើយទៅមិនក៏ចូលដែរគោខៀវកាបទៅរត់ពេកបាទអោបកំវែងពេជ្រសម្បត្តិអត់ចង់ទៅទេបាទតោះតោះពេជ្រសម្បត្តិទាត់យេពេជ្រសម្បត្តិនេះមកប្រហែលប្រកួតចុងក្រោយឃើញប្រើជើងញឹកដែរបាទគាត់រៀនហាត់ជើងឥឡូវគាត់ចាប់ផ្ដើមប្រើបណ្ដាបាទកុំឲ្យថាគាត់ចេះតែដៃមកច្រកពេកបាទមកឆ្វេងខុសពីពេជ្រសម្បត្តិអោបដួលទៀត មកងើបទៅទៀតពេជ្រសម្បត្តិដើរចូលទៀតតតខុសពីពេជ្រសម្បត្តិក្នុងដៃអេសខុសពីកាបូទៅពេជ្រសម្បត្តិដេញតាមវាយវាយមិនត្រូវអូកន្លែងពេជ្រសម្បត្តិខឹងរត់រត់នេះចូលមកតតកង់ជើងគ្នាពេជ្រសម្បត្តិឆ្វេងទៅឆ្វេងទៅឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំពីកាបូទៅពេជ្រសម្បត្តិតាមវាយវាយអត់ត្រូវបាទឆ្វេងស្ដាំឆ្វេងស្ដាំអូតតពេជ្រសម្បត្តិចង់អស់ដែរទឹក3ព្រោះចូលទៅគឺវាយត្រូវរហូតតតខុសពេជ្រសម្បត្តិស្ដាំពីកាបូទៅតតស្ដាំពីកាបូទៅស្ដាំអូកន្លែងនេះសង់ស្រត់បន្តិចបងហើយពីកលាករមង្គលខៀវកាបូទៅបាទអោបគ្រាអោបអោបបញ្ញាកណាបំបែកបាទទៅទៀតទៅទៀតពេជ្រសម្បត្តិទៅទៀតតតពីពេជ្រសម្បត្តិបាត់ដៃពីពេជ្រសម្បត្តិឆ្វេងស្ដាំខុសអោបគ្រាអោបឡើងជង្គង់ពីកាបូទៅបញ្ញាកណាបំបែកបាទចង់អស់រៀងខ្លួនបាទកលាករមង្គលខៀវរត់គ្រាន់តែរត់ក៏អស់កម្លាំងដែររត់រត់ឡើងអស់បាទតោះតោះតោះអោបគ្រាអោបគ្រាអោបអោបស្ដាំខុសពីពេជ្រសម្បត្តិឆ្វេងស្ដាំឆ្វេងស្ដាំមកមកទៀតដល់តតទៅវិញមកតតក្រោមពីកាបូទៅតាមតាមពេជ្រសម្បត្តិតាមតាមខុសស្ដាំឆ្វេងអូគ្រាជាប់ចង្គង់ស្ដាំពីកាបូទៅកាបូទៅនេះថយវាយចូលរបស់គាត់មួយមួយស្អាតស្អាតដែរប៉ុន្តែគាត់ថយពេកគាត់ថយពេកពេជ្រសម្បត្តិមួម៉ៅគាត់តាមវាយអត់បានថយខ្លាំងពេកអញ្ញាកណាពេលឃើញថយពេកនេះគួរតែពមៀនខ្លះអត់ពមៀនសោះអញ្ញានេះកលាបសក់ទៀតណាទៅកលាករបរទេសចូលចិត្តប្រើក្បាច់ជាងកលាករខ្មែរយើងកលាករខ្មែរយើងអត់សូវប្រើប៉ុន្តែទៅមិនឃើញប្រកួតនេះឃើញជឿល្បីដែលចាប់ផ្ដើមរៀនប្រើដែរជឿល្បីឥឡូវគាត់រៀនប្រើកលាបសក់ដែរឃើញគាត់ប្រើបានផលដែរមួយរយៈចុងក្រោយនេះឥឡូវចូលមកការប្រកួតរវាងពេជ្រសម្បត្តិវិញបាទចាប់ទឹកហើយបាទមកបុកកលាបសក់ទៀតអេបាទក្នុងដៃសក់ឯងអត់ចាញ់កែងហ្នឹងបាទច្រឡំបត់កែងពីការបុទៅសងកែងពីពេជ្រសម្បត្តិវិញតតឆ្វេងខុសតតក្រោមពីពេជ្រសម្បត្តិតតឆ្វេងខុសតតស្ដាំខុសអធិស្ឋានបាទមកដៃស្ដាំបេះធွာបន្តិចបាទចប់ទឹកទី3បាទរងចាំស្ដាប់លទ្ធផលអស់គ្នាជ័យជំនះបានទៅលើកីឡាករ។